សួស្តីបងប្អូនទាំងអស់គ្នាជាទីរាប់អានថ្ងៃនេះខ្ញុំមានលំហាត់ Elip 1ដើម្បីចែករំលែកគេមានសមីការ Elip R ដែលមានសមីការ 4x^(-16x)-12x/(-16.51) ស្មើ0កសរសេរសមីការ Elip R ជាទម្រង់ស្តង់ដាខកំណត់កូដនីកំពូលកំណុំផ្ចិតនៃ Elip កគណី excentricity នៃ Elip ខរកកអដនេប្រសពរវាងអឺនិងអតូចអញ្ចឹងឡើយយើងធ្វើកមកសរសេរអេលីបអឺជាទម្រង់ស្តង់ដាជាដំបូងគឺយើងយកសមីការស្តង់ដាយកមកសរសេរសិនយើងមានសមីការអេលីប 4x^(-16x)-12x/(-16x)-51 = 0អញ្ចឹងយើងផ្ដុំ x ជាមួយនឹង x 4x^(-12x)-16x)-(-51x)=(-51) លើកតអមមកខាង -51 បន្តមកទៀតចាប់កតាចាំនេះចាប់4មក4កតា x^(-4x)-12 + 3 = 3អញ្ចឹងបាន 3x អានេះចាប់16កតា y^^2នេះចាប់16សល់ដក y^(-51)ដើម្បីសរសេរបានយើងត្រូវចេះបំពេញការ៉េអញ្ចឹង4កតា x^^ ដក 3x បូកអញ្ចឹងយើងត្រូវបូកមែនដើម្បីឲ្យចូលរៀង a ដក b លើក y^^ ដោយសារតែការ៉ានេះវាដកអញ្ចឹងយើងចង់ដឹងថាបូកមែនយើងយកមេគុណ x ចែកជា2 3ចែកជា2ចែកណាអញ្ចឹង3លើ2លើក y^^ វាបាន9លើ4បូក16 y^^ ដក y^^ បូកមែនមេគុណ y^^ 1អញ្ចឹង1ចែកជា2គឺ1លើ2 1លើ2លើក y^^ 1លើ4ស្មើ51មិញអង្គទី1យើងថែម9លើ4តែ9លើ4ត្រូវគុណមួយ4ទៀតអញ្ចឹងអង្គទី2ក៏ត្រូវតែថែមួយ9លើ4គុណឲ្យ4ដែរអញ្ចឹង9លើ4គុណឲ្យ4បាន9អញ្ចឹងថែម9ខាងនេះយើងថែម1លើ4គុណឲ្យ16អញ្ចឹង1លើ4គុណ16បាន16ចែក4បាន4អញ្ចឹងថែម4អញ្ចឹងនេះបាន4កតាអានេះចូលរៀង x a ដល់ b លើក y^ ដែល b យើងវិញគិតទៅឃើញ3លើ2អញ្ចឹង x ដល់3លើ2លើក y^ បូក16កតា y^ ដល់តួ b យើងគឺ1លើ2លើក y^ អញ្ចឹងតួ b 1លើ2ស្មើ51 + 9 6 6 + 4 64បន្តមកយើងចែកអង្គទាំងពីរនឹង64ព្រោះយើងចង់បានអង្គទី2ស្មើ1អញ្ចឹងនេះចែកឲ្យ64បាន4 x ដល់3លើ2លើក y^ នេះត្រូវចែកឲ្យ64បូក16កតា y^ ដល់1លើ2លើក y^ ចែកឲ្យ64ដែរអញ្ចឹងនេះ64ក៏ត្រូវចែកនឹង64ដែរអញ្ចឹងយើងឥឡូវនេះសម្រួលមក4ដង464ចែក4នេះ4ម្ដង4សល់2 4 6ដង24អញ្ចឹង16នេះសម្រួលនឹង4បាន4សម្រួលនឹង4បាន16អញ្ចឹងសម្រួល4ទៀតបាន4អញ្ចឹងនេះបាន x ដល់3លើ2លើក y^ ចែកឲ្យ16បូក y^ ដល់1លើ2លើក y^ចែកឲ្យ4ជាងសម្រួលឃើញ4ណាទៅ16 4ដល់64
នេះស្មើ1អញ្ចឹងយើងស្រេអាចស្រេមកតង់ទៀត x ដក3លើ2លើកជាការ៉េ16អាចស្រេថា4ការ៉េបូក y ការ៉េដក1លើ2លើកជាការ៉េ4អាចស្រេថា2ការ៉េស្មើ1អញ្ចឹងនេះជាទម្រង់ standard ជាទម្រង់ standard នៃ ellipse ជាទម្រង់ standard ដែលអាចធំជា s យើងមើលនៅក្រោម x វាធំជាងក្រោម y 16ធំជាង4 4ការ៉េធំជាង2ការ៉េដែលអាចធំជានៅក្រោម x ចឹងអាចធំជា s ដេកធំដេកអូខេខខគឺកំណត់កម្ពស់កំណុំផ្ចិតអញ្ចឹងយើងតាមសំណួរមិញតាមសំណួរមិញអឺយើងគឺយើងមានតាមសំណួរកអឺយើងគឺមានសមីការ x ដក3លើ2លើកជាការ៉េលើ4ការ៉េបូក y ការ៉េដក1លើ2លើកជាការ៉េលើ2ការ៉េស្មើ1អញ្ចឹងយើងទាញបានថាម៉េចយើងទាញរួចអស់មកហះកាអីអញ្ចឹងយើងទាញបានថាឡូទម្រង់ standard វិញទម្រង់ standard ទម្រង់ standard យើងស្រីមកគឺ x. h លើកជាការ៉េលើ a ការ៉េដោយសារតែ4ធំជាង2អញ្ចឹង4យើងយកស្មើ a បូក y ការ៉េដក1លើដក k យើងស្រីជារូបមន្តលើកជាការ៉េលើ b ការ៉េស្មើ1អញ្ចឹងយើងទាញបានថាហះហះស្មើ3លើ2កស្មើ1លើ2អស្មើ4បស្មើ2អញ្ចឹងទាញរសេមកអញ្ចឹងនាំឲ្យសេការ៉េស្មើរូបមន្តយើងគឺសេការ៉េស្មើអាការ៉េដកបការ៉េអាការ៉េអញ្ចឹងគឺ4ការ៉េ16ដក4ស្មើ12អញ្ចឹងទាញរកសេគឺស្មើសេការ៉េស្មើ12ចឹងទាញរកសេឬ12គឺ4គុណឲ្យ3ចឹង2ឬ3ចឹងឃើញ a b c ចឹងអាចរកផ្ចិតកំពូលកំណុំបានចឹងដំបូងគឺយើងរកផ្ចិតយើងតាំងដោយ e មានកូដិនេហះកាចឹងនាំឲ្យ e យើងគឺហះយើង3លើ2កាយើង1លើ2មួយទៀតផ្ចិតកំពូលដោយអធំជាអដេកចឹងកំពូលវាប្រែប្រួលទៅលើ x ចឹងហះបូកដក a កាចឹងនាំឲ្យកំពូលយើងគឺមានកូដិន a ហះ3លើ2បូកឬក៏ដក a យើងគឺ4កាយើងគឺ1ភាគ2ចឹងឬយើងអាចសេ way on way on គឺយើងយកដកមកចឹង2 4 8 3ដក8សល់ដក5លើ2 1លើ2ហើយនឹង weather យកអូ8បូក3 11លើ2នេះគឺ1ភាគ2មួយទៀតគឺកំណុំកំណុំតាំងដោយ f គឺប្រែប្រួលនៅលើ x តែអញ្ចឹងហះបូកដក c កាអញ្ចឹងនាំឲ្យ f យើងគឺហះគឺ
3លើ2បូកដកសេ2ឬ3កាយើងគឺ1ភាគ2ចឹងនេះຕົកចឹងអត់បាច់បាយទៀតក៏បានយើងមើលសំណួរបន្ទាប់គឺនេះ eccentricity ចឹងតាមរូបមន្ត eccentricity គឺជាអីតាមរូបមន្ត eccentricity គឺជាចម្ងាយគឺជាផលធៀបរវាងកំណុំនិងកន្លែងអាតូចមានថាគេតាមលើ a ស្មើ c លើ a ចឹងដោយ c ចឹងស្មើមែនដោយ c នេះយើងមកឃើញ2ឬ3 a យើងស្មើ4ចឹងយើងបាន a ស្មើ2ឬ3ចែកឲ្យ4ចឹងសម្រួលមក2ម្ដង2ពី2ដង4ចឹងសល់ឬ3លើ2ចឹងនេះគឺជា eccentricity សំណួរចុងក្រោយរកគណនីប្រសពរវាង a និង a តូចដោយកម្ពស់គឺវាប្រែប្រួលនៅលើ ax អញ្ចឹង a តូចវាកែងនឹង a ធំអញ្ចឹងវាត្រូវប្រែប្រួលនៅលើ y ដោយប្រវែង a ធំគឺយើងតាមដោយ 2b អញ្ចឹងនេះថាយើងត្រូវរក b អញ្ចឹងយើងប្រើរូបមន្តលោតាមកូនឯងចំណុចសំនឹងគឺចំណុច b ចុះដែលមាន abc ហអលនីកាបូកឬក៏ដក b អញ្ចឹងណាចឹងគេបាន b ហាយើងគឺមែន3លើ2កាមិញ1លើ2បូកដក b យើងឃើញ2អញ្ចឹងយើងបានកូនេចំណុចសោគឺ3លើ2លោតានេះ b អងយកដកពី2ដង4 1ដក4សល់ដក3លើ2និង b ដើ3លើ2អានេះយកបងម្ដង5លើ2ចានេះគឺជាកូអលនេចំណុចសររវាងអេលីបនិងអាតូចចឹងសំណួរយើងចប់ប៉ុណ្្នឹងអូខេបាយបាយ